គេថាគេហ្នឹងឆ្លែនសតមានត្រូវហ្នឹងមកចង់បាយអញនឹងឯងបាយដល់ហោះទេអូមកឃើញប្រវិធីមួយអឺប្រឆោតខ្លាចូលក្នុងរុនអញ្ចឹងតែគ្នាហ្នឹងហើយបងគ្នាចង់បុកបាច់តាម Mobile Legends អញ្ចឹងគ្នាអាចតតងទៅកាន Facebook Pro ឆៃបានឬក៏ទៅកាន Page គាត់បានគ្នា Follow Page គាត់ទៅមានការ giveaway skin ជារៀងរាល់ខែអញ្ចឹងគ្នាបើបាន 10k follow គាត់នឹង giveaway 2000បាច់ជាងគ្នាខ្លានឹងវាឌឺទៀតវាមិនតោណាទៀតចាំមើលវានៅក្នុងឆ្មៅនឹងគេចាំមើលវាបែកខ្លាក្នុងឆ្មៅនឹងហ្មងទៅដាក់ទៅអីយ៉ៃចង់ហ្វាវាហ្មងនេះអញថាសង្ហ្វាវាសង្ហ្វាវាឲ្យតប៉ះមីកយយអត់បានមិនដឹងបែកក្នុងរកផ្ទះចាំមើលឆ្លើយមិនអញហាដឹកអេច្បត់ចិត្តហ្នឹងហើយបែកមីកយអត់បានមកបំបានមិនហៅនោះណាទេនេះឌឺសង្ហ្វាទៀតចង់អីចឹងមកតងោចង់ធ្វើឆ្អឹងលតឹងកោឯងអីហក់ហើយហក់បែរក្នុងផ្ទះមកនេះអូឆ្លើយបែរក្នុងផ្ទះទៀតអូណាដឺទៀតនេះណែទៀតហើយកុំយកតាំងពីការនេះងប់ក្នុងតែសំអីតនេះអេជីឈីតែនងតែចាញ់បោកអញមែនណាអាតងោនឹងមែនណាតងោអេងហើយងប់គ្នាទៅវាបាយខ្ញុំតបានអត់នេះឈឹកខ្ញុំអំអំឌូអ៊ីងអំអំគេទៅលេងភ្លើហើយសំដីថប់ទឹកគេនិយាយចឹងណាប្រូគេទៅវាយអាតងៅតបានណោះនេះវាយម្បាកំហៅនោះណាវាយអីម្បាណែឆ្លើយហើយមកកយយមួយទៀតសង្សារនឹងឯងវាយអញណោះនឹងឯងវាយធ្វើស៊ីវាតបានឆ្លើយហាច់មានណាបែកស្លុយលេសលីនេះវាយបាញ់ទៅក្រោយណោះនេះមានណាលូណាទៅសំបើប្រូហាប្រូសំបើមួយម៉ៅលឹកណោះអត់លួចគេទេខ្លាច់គេចេះខាន់លេងហ្គេមជួតតែចេះសុំគេគេគេឲ្យបើហាលវិកគេអត់បានទេដូចម៉េចមកនេះឥឡូវវាយខ្លាំងទេមិនណាបានបើបានបើឲ្យទឹក power ranger ចឹងមានកម្លាំងមកហើយវាយនេះបាច់ស្រ័យនេះមួយមិនវាយខ្ញុំហ្នឹងនេះទៅជិះកាត់ការសងសឹក